អរគុណផងដែរដល់ប៉ាក់ឆောင်းទឹកដោះគោស្រស់100%ពីប្រទេសថៃគុណប្រយោជន៍របស់ទឹកដោះគោប៉ាក់ឆောင်းគឺជំនួយភ្នែកឲ្យភ្លឺថ្លាជួយឲ្យការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺផ្សេងៗបៀតបៀនអរគុណដល់នំពងទាម៉ាក់ Hero ផលិតផលរបស់ប្រទេសម៉ាឡេស៊ីមាន6រសជាតិញ៉ាំនំពងទាម៉ាក់ Hero ញ៉ាំហើយចង់ញ៉ាំទៀតអរគុណជាចុងក្រោយដល់ TKM Govery ដែលនាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសកូរ៉េ 100% មានលេខការពារកម្ដៅថ្ងៃហ្វូមលាងមុខជាច្រើនជម្រើសច្រើនក្លិនប្រើបានទាំងបរិសុទ្ធនិងរីនឹងមានផលិតផលជាច្រើនមុខទៀតផងដោយទំនាក់ទំនងបោះដុំនិងលួរាយគឺលេខទូរស័ព្ទ092 093 066 332 227ចែកចាយទូទាំង25ខេត្តក្រុងគឺហ្វ្រីតែម្ដងហើយសេវាដឹកជញ្ជូនគឺដល់ទីកន្លែង